ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទ MC Play ខ្ញុំបាទសូមលើកយកនៅជោគជាតារាសីប្រចាំថ្ងៃច័ន្ទថាតើនៅក្នុងថ្ងៃច័ន្ទនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទដូចតទៅសម្រាប់អរលោកអ្នកដែលកើតឆ្នាំជូតកណ្ដុរឧបរាជចិញ្ចឹមនាំលៀបនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលៀបសំណាងគឺលេខ48និង59សូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចោហោហៀសម្រាប់ឆ្នាំជូតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ការសម្រេចចិត្តការងារឬបណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយពីព្រោះថាផលជាផ្លែផ្កាឆ្លើយតបមកវិញគ្រាន់ជាទីកប់ចិត្តជានិច្ចបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរការលក់ចេញទិញចូលគ្រាន់រស់រវើកគួសមហើយបើចង់ចរចារឿងទំនិញអ្វីមួយផងតែងតែអាចសម្រេចជាប់ចង់ជាប់ដើមដោយក៏បំណងរីឯបញ្ហាគូក្រងប្តីប្រពន្ធឬគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខហើយបើមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំឆ្លូវកូននាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះលោកអ្នកធ្វើអ្វីក៏ដោយតែងតែភ្លឺថ្លានិងជួបតែសេចក្តីសោមនស្សច្រើនលោកអ្នកអាចសម្រុកការងារបានហើយពីព្រោះថាផលជាផ្លែផ្កាតែងហោចមកវិញគួរជាទីកក់ក្ដៅចំណែកបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរអាចតេទៀងអតិថិជនចាស់ឬក៏អតិថិជនថ្មីឲ្យចូលមកបានគួរជាទីកប់ចិត្តជាពិសេសបើចង់ផ្លាស់ប្ដូរមុខរបរថ្មីតែងតែអាចសំដោយប្រកបជានិច្ចសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងមានការចម្រើនលូតលាស់ទៅមុខជានិច្ចសម្រាប់អរលោកអ្នកដែលកើតឆ្នាំខាលខ្លាសេដ្ឋីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាយជាអ្នកមានអំណាចនិងទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលៀបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលៀបសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ168យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆាត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំខាលនៅថ្ងៃនេះដួងរាសីឡើងខ្ពស់ដូចនេះលោកអ្នកអាចសម្រុកការងារពេញទីបានហើយពីព្រោះថាផលល្អកំពុងរងចាំសម្រាប់ការងារសពគ្រប់បែបយ៉ាងបើទោះបីជួបភាពលំបាកលំបិននឹងត្រូវការពេលវេលាក្តីតែក៏អាចមានលទ្ធផលល្អៗជានិច្ចចំណែកអ្នកប្រកបមុខរបររកស៊ីជួញដូរបើលោកអ្នកចង់បើកមុខរបរថ្មីឬផ្លាស់ប្ដូរទីកន្លែងជួញដូរតែងតែផ្ដល់ផលល្អមកវិញជានិច្ចរីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំបើមានណាត់ជួបគូស្នេហ៍ឬចង់សាសងអ្វីតែងតែមានភាពផ្អែមល្ហែមនិងស្រស់ស្រាយប្រពៃបំផុតសម្រាប់អរលោកអ្នកដែលកើតឆ្នាំថោះទុនសាយមាសមានបារមីដាច់ជះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារតូចធំដើម្បីឲ្យអនាគតក្លាយជាអ្នកមានទ្រព្យសម្បត្តិមហាសាលម៉ោងនាំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នាំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក
លេខនាំលាភសំណាងគឺលេខ77និងលេខ84សូមខមមិនលេខ168យកលាភសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំធោះរាល់ការងាររកស៊ីទទួលទានគ្រប់ច្រឡហកគឺសុខសប្បាយទទួលបានលាភជ័យនិងប្រាក់កាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាមិនមានបញ្ហានោះទេអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកកំសោះអង្អើយត្រូវតែរវេរវាងដៃជើងព្រោះមិនដូច្នោះទ្រព្យដែលបំរុងនឹងធ្លាក់ចូលដល់ដៃអ្នកនឹងត្រូវរបោតហួសធ្លាក់ទៅលើដៃអ្នកដទៃវិញជាពុំខានរីឯស្នេហាកំឡោះក្រមុំបើពុំទាន់មានគូគប់ពេលនេះគឺជាវេលាល្អបំផុតក្នុងការស្វែងរកមិត្ត100ឆ្នាំក្នុងជីវិតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរោងពោះអ្នករេចមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីមួយតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចធ្វើការងារតូចធំតែងតែមានអ្នកគ្រប់គ្រងនិងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនាំលេបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ពណ៌នាំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ77និង99សូមខមមិនលេខ999យកលាភសម្បត្តិអុកញ៉ាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរោងនៅថ្ងៃនេះលោកអ្នកអាចទទួលដំណឹងល្អឬមានអ្វីមួយចូលមកឲ្យសប្បាយចិត្តចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលេបដែលធ្លាប់តែបោលហួសឬក៏ហោះរំលងពេលនេះអាចឆោងចាប់បានខ្លះវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំគមគ្រួសារឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយក៏បំណងសម្រាប់អលោកអ្នកដែលកើតឆ្នាំម្សាញ់ពោះទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនាំលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ168យកលាភសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆុតបំផុតនិងមានលាភមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់រាល់ការងាររកស៊ីទទួលទានថ្ងៃនេះទទួលបានលាភផលយ៉ាងក្រាស់ក្រៃលែងសម្រាប់ការរកស៊ីជួញដូរវិញមានការលក់ចេញទិញចូលក្រនកប់ប្រសើរហើយជាពិសេសនោះបើមានការបើកមុខរបរថ្មីផងគឺពិតជាល្អប្រពៃបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយគឺជួបតែសេចក្តីសុខខ្សែមខ្សាន្តដោយសងមួយដងរីឯបញ្ហាគូស្នេហ៍កំឡោះក្រមុំមានការរីកលូតលាស់ទៅមុខនិងមានការចង់ផ្សំផ្គុំគ្រួសារផងជាឱកាសល្អប្រពៃបំផុតសម្រាប់អលោកអ្នកដែលកើតឆ្នាំមមីសេះមេតបនាំលាភនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនាំលាភសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នាំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនាំលាភសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ999យកលាភសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនាយទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលាភមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមីនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការជឿនលឿនទៅមុខម្លោះហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាទាំងការជួញទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលដូចជាទីគាត់សម្គាល់ទេគឺដូចសពមួយដងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទាំងប្រទើសនិងបញ្ហារត់ចូលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទាំងប្រទើគ្នាច្រើន
សម្រាប់អស់លោកអ្នកដែលកើតឆ្នាំមមេពពែមេមានបារមីដែលជាឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតខ្លាយជាមហាសិទ្ធិគេហបតីឬក៏គេហបតីជាន់ខ្ពស់សម្រាប់ម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌ស្វាយលេខនាំលេបសំណាងគឺលេខ19និងលេខ29សូមខមមិនលេខ555យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីសាសិទ្ធណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមេនៅថ្ងៃនេះបើទោះបីធ្វើអ្វីក៏ដោយលោកអ្នកតែងតែមានការប្រុងប្រយ័ត្នប្រយែងនិងគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយពីព្រោះថាផលលំបាកងាយនឹងធ្លាក់មកត្រូវរែកប៉ុណ្ណាសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរការជួញទីជិតឆ្ងាយក្នុងថ្ងៃនេះមានភាពប្រទែងប្រទេសច្រើននិងជាពិសេសឲ្យប្រយ័ត្នមានការចំនួនវិវាទកើតឡើងសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយពុំសូវមានសុវត្ថិភាពទេជាពិសេសប្រយ័ត្នប្រយែងក្រុមមនុស្សយាយីឈ្នានីសដោយប្រការណាមួយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំគប្បីយកភាពចាញ់ឈ្នះដាក់ក្នុងចិត្តច្រើនពេកបើពុំនោះទេនឹងកើតមានភាពរកាំរកោសឥតឈប់ឈរឡើយសម្រាប់អស់លោកអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលេបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នាំលេបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ999យកលេបសម្បត្តិមហាសំពៅលួងមានបារមីសាសិទ្ធណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវកនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកភ្លឺថ្លាហើយធ្វើអ្វីក៏តែងតែមានភាពសុខដុមនិងពុំមានក្រុមមនុស្សតាមយាយីច្រើននោះដែរសម្រាប់លោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរក្នុងថ្ងៃនេះមានការរីកលូតលាស់គួរសមហើយបើចង់ពង្រីកមុខរបរថ្មីឬមានការបណ្ដាក់ទុនរកស៊ីក្នុងរឿងអ្វីមួយផងតែងតែផ្ដល់ផលល្អមកខ្លួនវិញយ៉ាងកប់ប្រសើររីឯសម្ព័ន្ធស្នេហាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីជួបភាពរកាំរកោសនិងមិនសូវទុកចិត្តគ្នាប៉ុន្មានទេគឺមានភាពប្រច័ណ្ឌកំពុងចូលលុកលុយច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមន់មាសមន់ប្រាក់នាំលៀបនាំសំណាងអបរាជចិញ្ចឹមមានលៀបសំណាងឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំសម្រាប់ម៉ោងនាំលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ពណ៌នាំលេបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនាំលេបសំណាងគឺលេខ01និងលេខ69សូមខមមិនលេខ999យកលេបសម្បត្តិអ្នកមានជាន់ខ្ពស់មានបារមីសាសិទ្ធណាស់សេចេញភ្លាមទំនេរទេឆត់បំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលេបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកានៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែមានការជឿនលឿនគួរសមហើយរាល់កិច្ចការងារបើសម្រុកធ្វើតែងតែបានជោគជ័យត្រឡប់មកវិញសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញឃើញថាការជួញដូរទីជិតឆ្ងាយមានភាពលំនឹងល្អពោលគឺមិនមានអ្វីប្រែប្រួលគឺជាទីកត់សម្គាល់នោះទេសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពប្រទឹងប្រទើសនិងបញ្ហារត់ចោលច្រើនក៏បីមានការប្រុងប្រយ័ត្នប្រយែងរីឯសេចក្តីស្នេហាប្រុសស្រីព្រោះតែពេលនេះមានរឿងរ៉ាវចូលមកកកផ្លូវចិត្តធ្វើឲ្យកើតមានការប្រទឹងប្រទើសគ្នាច្រើនសម្រាប់អស់លោកអ្នកដែលកើតឆ្នាំចោសនៈនាំលេបនាំសំណាងឧបរាជចិញ្ចឹមមានសំណាងឈ្នះអមេសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាមហាសិទ្ធិគេហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនាំលេបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង7យប់ព
ពណ៌នំលេបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនំលេបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ168យកលេបសម្បត្តិមហាសទ្ធិអ្នកមានជាន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយជលហោហេចំពោះឆ្នាំចោនៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរហេតុនេះទោះបីធ្វើអ្វីឃើញថាជាលឿនទៅមុខនិងហុចផលជាផ្លែផ្កាត្រឡប់មកវិញគ្រាន់ជាទីកប់ចិត្តសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមិនថាការជួញដូរទីជិតឆ្ងាយតែងតែហុចផលនិងប្រមូលផលចំណេញត្រឡប់មកវិញគួរជាទីកក់ក្ដៅទោះបីជាយ៉ាងណាការធ្វើដំណើរចូលប្រយ័ត្នបញ្ហាមិនល្អរត់ចូលនាំពិបាកទប់ទល់មួយចំនួនផងដែររីឯសេចក្តីស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយល្អចំពោះគ្នាប្រពៃបំផុតសម្រាប់អស់លោកអ្នកដែលកើតឆ្នាំកុលជ្រូកនាំលេបនាំជីនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំម៉ោងនាំលេបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចពណ៌នាំលេបសំណាងគឺពណ៌សនិងពណ៌លឿងលេខនាំលេបសំណាងគឺលេខ09និងលេខ62សូមខមមិនលេខ999យកលេបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចលហោហេចំពោះឆ្នាំកុលក្នុងថ្ងៃនេះទោះលោកអ្នកប្រកបកិច្ចការងារអ្វីក៏ដោយក៏អាចចាប់ផ្ដើមពេញដៃពេញជើងបានហើយចំពោះបញ្ហាការងារប្រកាសនិងសុខភាពមិនចោទជាបញ្ហានោះទេនិងបើមានការឈ្មោះតែងតែជួបសេចក្តីសម្រេចដោយក៏បំណងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលំបាកក្នុងការរកផលចំណូលបន្តិចព្រោះតែមានការប្រជែងគ្នាច្រើនហើយជាពិសេសប្រយ័ត្នប្រយែងមានចំនួនវិវាទព្រោះតែការដណ្ដើមអតិថិជនគ្នារីឯសេចក្តីស្នេហាប្រស្រីមានភាពផុយស្រួយចំនួនវិវាទណាស់ហើយបើចេះអត់ឱនឲ្យគ្នាខ្លះទៅអាចគេចផុតពីរឿងរ៉ាវចម្រងចម្រាស់ទាំងពួងទៅរួចបាទចំពោះជោគជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃមករីករាយសន្តាប់នៅហោរាសាស្ត្រពី Channel របស់ខ្ញុំបាទហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា